សូមស្វាគមន៍មកកាន់ព័ត៌មានសេដ្ឋកិច្ច Update Today មន្ទីរពេទ្យគន្ធបុប្ផារំលឹកដល់សប្បុរសជនប្រយ័ត្នមានជនបន្លំ QR Code ឥឡូវនេះពលរដ្ឋបរិច្ចាគកើនដល់120,000អ្នកហើយស្របពេលដែលមន្ទីរពេទ្យគន្ធបុប្ផាកំពុងតែចាប់ដើមយុទ្ធនាការនៃការរៃអង្គាសថវិកាដើម្បីជួយកុមារកម្ពុជា10,000រៀល10,000អ្នកមន្ទីរពេទ្យនេះបានរំលឹកដល់សប្បុរសជនឲ្យប្រុងប្រយ័ត្នព្រោះមានជនខិលខូចបន្លំ QR Code ដើម្បីលួចយកប្រាក់តាមរយៈការបរិច្ចាគនេះយោងតាមសេចក្តីជូនដំណឹងរបស់មូនីធិគុណធបុប្ផាបានបង្ហាញថាចាប់តាំងពីលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីហ៊ុនម៉ាណែតស្ត្រីទី1កម្ពុជាដែលជាប្រធានមូនីធិបានប្រកាសបើកយុទ្ធនាការ10,000រៀល10,000នាក់គិតមកដល់ពេលនេះមានប្រជាពលរដ្ឋ120,000នាក់បានចូលរួមបរិច្ចាគគិតជាទឹកប្រាក់សរុប1,270,000ដុល្លារអាមេរិកហើយមន្ទីរពេទ្យគន្ធបុប្ផាក៏បានជូនដំណឹងដល់ប្រជាពលរដ្ឋឲ្យពិនិត្យមើលប្រតិបត្តិការធនាគារឲ្យបានត្រឹមត្រូវនៅពេលដែលបរិច្ចាគតាម QR Code ដោយផ្ទៀងផ្ទាត់ឈ្មោះមូនីធិគន្ធបុប្ផានៅលើអេក្រង់ទូរស័ព្ទឲ្យបានច្បាស់លាស់មុនចុចប្រតិបត្តិការផ្ទេរប្រាក់សូមបញ្ជាក់ថាគិតចាប់តាំងពីដំណើរការឡើងវិញឆ្នាំ1992រហូតមកដល់បច្ចុប្បន្ននេះមន្ទីរពេទ្យគន្ធបុប្ផាបានពិនិត្យនិងព្យាបាលស្ត្រីមានផ្ទៃពោះទារកនិងកុមារបានប្រមាណ23លានករណីហើយអធិបុលបោះទុនវិនិយោគរបស់ចិននៅកម្ពុជាមិនទាន់ថមថយទេខែឧសភានេះចិនកាន់កាប់ចំណែក 50% នៃគម្រោងវិនិយោគទាំងអស់នៅក្នុងខែឧសភាកម្ពុជារកបានអ្នកវិនិយោគរហូតដល់ទៅ25គម្រោងទំហំទុនជាង246លានដុល្លារអាមេរិកក្នុងចំណោមការវិនិយោគសរុបនេះចិនជាម្ចាស់ក្រុមហ៊ុនវិនិយោគច្រើនជាងគេរហូតដល់ 50% នៃទុនសរុបយោងតាមក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានបង្ហាញថាក្នុងមួយខែឧសភាមានអ្នកបោះទុនវិនិយោគនៅកម្ពុជាចំនួន24គម្រោងនិងពង្រីកផលិតកម្មមួយគម្រោងក្នុងនោះការវិនិយោគធំធំលេចធ្លោជាងគេមានដូចជាការវិនិយោគនៅក្រៅតំបន់សេដ្ឋកិច្ចពិសេសមានគម្រោងអភិវឌ្ឍស្ថានីយ៍អគ្គិសនីដោយថាមពលព្រះអាទិត្យនៅក្នុងខេត្តកំពង់ឆ្នាំងតម្លៃជាង65លានដុល្លារអាមេរិកគម្រោងបង្កើតរោងចក្រស្លនិងកែច្នៃលោហៈធាតុក្នុងខេត្តព្រះសីហនុទុនជាង26លានដុល្លារអាមេរិករោងចក្រផលិតបំពង់ទីបដែកនៅក្នុងខេត្តព្រះសីហនុដដែលនោះទំហំទុនជាង16លានដុល្លារអាមេរិកចំណែកនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសគឺមានការវិនិយោគបង្កើតរោងចក្រកែច្នៃអាលុយមីញ៉ូមនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសជាងស៊ូផ្លូវជាតិលេខ6តម្លៃ25លានដុល្លារអាមេរិកគម្រោងវិនិយោគទាំង25ខាងលើនឹងត្រូវបង្កើតរោងចក្រនៅក្នុងរាជធានីខេត្តចំនួន10មានដូចជាខេត្តកំពង់ឆ្នាំងព្រះសីហនុកំពង់ចាមភ្នំពេញស្វាយរៀងកំពង់ស្ពឺតាកែវកណ្ដាលកោះកុងកំពតហើយការវិនិយោគមាន2ផ្នែកគឺវិនិយោគទៅលើវិស័យហេដ្ឋារចនាសម្ព័ន្ធនិងផ្សេងៗទុនសរុបជាង65លានដុល្លារអាមេរិកចំណែកវិស័យឧស្សាហកម្មទុនសរុបជាង180លានដុល្លារអាមេរិកអ្នកវិនិយោគមកពីប្រទេសចិនឈរលើលំដាប់កំពូលវិនិយោគច្រើនជាងគេនៅកម្ពុជាទី2គឺកម្ពុជាក្នុងស្រុកស្រាប់បន្ទាប់មកប្រទេសសិង្ហបុរីអូស្ត្រាលីវៀតណាមកូរ៉េសេនេហ្កាល់និងសហរដ្ឋអាមេរិកជាដើមកុងតឺន័រលិចដល់បាតសមុទ្រ53ទូសុទ្ធជាទំនិញសំខាន់នាំមកកាន់កំពង់ផែក្រុងព្រះសីហនុ
ទំនិញសំខាន់សំខាន់ដែលបានលិចចូលក្នុងសមុទ្រជិតកោះរុងមានដូចជាបន្ទះអ៊ីស្លង់វត្ថុធាតុដើមសម្បកដបស្រាបៀអង្គរដែកអាលុយមីញ៉ូមប្រេងអារ៉ូម៉ាជ័រធ្វើពីដបផ្លាស្ទិកសាច់ក្រណាត់អំបោះទឹកសម្រាប់ប្រព្រឹត្តកម្មសម្អាតទឹកទឹះដៅដឹកចូលមកកាន់កំពង់ផែស្វយ័តក្រុងព្រះសីហនុបើតាមមន្ត្រីសន្តិសុខលំហសមុទ្រនិងមន្ត្រីនគរបាលដែនទឹកឲ្យដឹងថាទូកុងតឺន័រចំនួន53ទូដែលបានលិចនៅក្នុងបាតសមុទ្រជិតកោះរុងគឺសុទ្ធសឹងតែផ្ទុកទំនិញសំខាន់ៗដោយដឹកតាមកប៉ាល់ដែលមានឈ្មោះថា MV Changlan សញ្ជាតិថៃមានប្រវែង 49.50m និងជម្រៅទឹកជាង 3m មាននាវិកសរុបចំនួន10នាក់ជាជនជាតិថៃកប៉ាល់នេះដឹកទំនិញពីប្រទេសថៃមកកាន់កំពង់ផែស្វយ័តក្រុងព្រះសីហនុប៉ុន្តែបានលិចនៅជិតកោះរុងចន្លោះកោះវ៉ាងនិងកោះម្នាស់នៅក្នុងភូមិសាស្ត្រខេត្តកោះកុងដោយសារខ្យល់និងរលកខ្លាំងទំនិញដែលមានផ្ទុកនៅក្នុងកុងតឺន័រលិចទាំង53កុងតឺន័របានធ្លាក់ទៅដល់បាតសមុទ្ររួមមានទី1វត្ថុធាតុដើមនៅក្នុងកុងតឺន័រ40ហ្វីតចំនួន9ទូទី2បន្ទះអ៊ីស្លង់នៅក្នុងកុងតឺន័រ40ហ្វីតចំនួន1ទូទី3សម្បកដបស្រាបៀអង្គរក្នុងកុងតឺន័រ40ហ្វីតចំនួន5ទូទី4ដែកអាលុយមីញ៉ូមនៅក្នុងកុងតឺន័រ20ហ្វីតចំនួន32ទូទី5ប្រេងអារ៉ូម៉ាផ្ទុកក្នុងកុងតឺន័រស៊ីតែន20ហ្វីតចំនួន2ទូទី6ជ័រធ្វើដបផ្លាស្ទិកផ្ទុកក្នុងកុងតឺន័រ20ហ្វីតចំនួន2ទូទី7សាច់ក្រណាត់អំបោះផ្ទុកក្នុងកុងតឺន័រ20ហ្វីតចំនួន1ទូទី8ទឹកសម្រាប់ប្រព្រឹត្តកម្មសម្អាតទឹកផ្ទុកក្នុងកុងតឺន័រ20ហ្វីតចំនួន1ទូសូមបញ្ជាក់ថាសមត្ថកិច្ចកំពុងរិះរកវិធីដើម្បីជួយស្រង់យកទំនិញដែលលិចពីក្នុងបាតសមុទ្រទាំងនោះត្រឡប់មកវិញហើយសូមអរគុណចំពោះការតាមដានទស្សនាព័ត៌មានសេដ្ឋកិច្ច Update Today